ចាគឺមុខម្ហូបនេះគឺរៀងចម្លែកតិចបងប្អូនណាតែឆ្ងាញ់គឺឆាសាច់ត្រីអឺសាច់ត្រីស្ដោបងប្អូនត្រីស្ដោជាមួយកាពិទឹកអំពិលទុំហើយក៏មានសណ្តែកគួរផងដែរត្រីស្ដោយើងភ្លះយកតែសាច់សុទ្ធមកហើយក៏មានម្រះព្រៅដែរបងប្អូនណាហើយខ្ទឹមសខ្ទឹមក្រហមនៅទេអញ្ចឹងហើយយើងក៏មានម្សៅអំពងស្រួយដែររូបភ្លើងមាន់ហ្នឹងបងប្អូនចង់ដាក់ម្សៅអំពងអីក៏បានដែរឲ្យតែអំពងស្រួយហើយរួចហើយនេះយើងក៏ដាក់អឺសាច់ត្រីមកដាក់ម្សៅអំពងនឹងមកដាក់ច្បល់ច្បល់ដើម្បីយើងយកទៅសាច់ត្រីយកទៅអំពងយកតំពងឲ្យវាឆ្អិនទៅឲ្យវាស្រួយទៅយើងស្នុកឆាទៅវាស្រួលហើយលឿនឥឡូវយើងដាក់ចាប់ដើមដាក់សាច់ត្រីហ្នឹងខ្ញុំសាច់ត្រីខ្ញុំច្រើនដែរបងប្អូនខ្ញុំភ្លះមកវាច្រើនដែរស្ថីហ្នឹងរៀងធំដែរអញ្ចឹងទៅយើងដាក់អំពងវាទៅដាក់អំពងឲ្យអស់សាច់ត្រីអញ្ចឹងទៅខ្ញុំរុញអំពង2សាអីក៏3សានេះភ្លេចតែបងប្អូនព្រោះវីដេអូនេះពេលយូរដែរហើយខ្ញុំទៅបានកាត់ហើយឥឡូវយើងចាប់ដើមស្រង់វាទៅហើយខ្ញុំពងនេះពងឲ្យអស់អញ្ចឹងទៅបងប្អូនឲ្យដាក់កញ្ចែងមួយឲ្យស្រស់ប្រេងឆាមកហើយមើលសាច់ត្រីបងប្អូនឲ្យមើលពណ៌គួរឆ្ងាញ់ហ្មងណាហើយក៏យើងនេះចឹងទៅវាអត់សូវបែកទេបងប្អូនត្រីនឹងគឺអត់បែកយើងចូលវាត្រឡប់ត្រឡប់វាឲ្យស្រួលបួលទៅអឺវាអត់អត់បែកសាច់ទេរួចហើយនេះក៏យើងចាប់ដើមលាងគ្រឿងក្រៅរបស់យើងទៅសណ្តែកគួរនេះគឺសណ្តែកគួរធម្មជាតិទេបងប្អូនហើយក៏មានម្រះព្រៅម្រះអីយើងចាប់ដើមលាងវាឲ្យស្អាតខ្ទឹមសខ្ទឹមខមអីហ្នឹងម្ទេសអីហ្នឹងយើងលាងមកដើម្បីអីយើងយកទៅវាយកទៅរំលីងឲ្យឈ្ងុយគ្រឿងហ្នឹងណាហើយនិយាយចំទៅគឺថាមួយមុខនេះគឺឲ្យឲ្យឆ្ងាញ់ហ្មងបងប្អូនគឺជូរអែមជួយវាមានជាតិលក្ខណៈថាអឺអឺឆ្ងាញ់ហ្មងណាជាតិវារសជាតិវាដូចថាជូរអែមមួយកាពិហ្នឹងគឺវាត្រូវគ្នាហ្មងនិយាយលេបទឹកមាត់រហូតបងប្អូនអត់តែលឺសអាជាតិជូរជាតិជូរហ្នឹងហ្នឹងមិនទេចូលសម្លេងកាលណាគឺលេបទឹកមាត់កាលហ្នឹងឥឡូវយើងដាក់ប្រេងឆាមកអដែលហ្នឹងយើងមិនបាច់ទៅចោកត្រឡប់ត្រឡនេះទេបងប្អូនណាឲ្យដាក់ផ្ទះអដែលប្រេងឆាកំពងត្រីនឹងដែរមកដាក់ចូលមកយើងរំលីងខ្ទឹមសខ្ទឹមក្រហមទេឲ្យឈ្ងុយហើយយើងរួចយើងដាក់ស្ករត្នោតយើងចូលមកចុងស្លាបព្រាមកយើងអត់ត្រូវការទឹកច្រើនទេបងប្អូនត្រូវការទឹកប៉ែប៉ែទេរួចហើយយើងក៏ដាក់អឺកាពិយើងចូលមកមកចុងស្លាបព្រាមកអឺដាក់ប៉ុណ្ណឹងអត់ទាន់គ្រាន់ទេបងប្អូនហើយគឺវាអត់រៀងប្រាយទេកាពិហ្នឹងដូចអត់សូវប្រាយហើយរួចហើយខ្ញុំក៏ដាក់អឺទឹកប៉េងប៉ោះបងប្អូនអត់មានទឹកប៉េងប៉ោះទេបងប្អូនដាក់ទឹកអឺអឺម្ទេសក្រៀមយើងបងប្អូនម្ទេសក្រៀមចិញ្ច្រាមទៅដាក់ទៅរំលីងទៅវាក្រហមសាច់ត្រីស្អាតហើយរួចហើយយើងដាក់ម្ចេងបន្តិចទៅហើយឃើញខ្ញុំអត់ទាន់អឺអត់ទាន់ដូចថាល្មមទេគឺខ្ញុំដាក់កាពិថែមមួយចុងស្រាប់ព្រាទៀតវាអត់ប្រៃបងប្អូនវាអត់សូវប្រៃហើយដល់ពេលអញ្ចឹងទៅអឺយើងដាក់ទឹកទឹកអំពិលទុំដាក់ចូលមកនិយាយរួមយើងភ្លក់រសជាតិដែរកន្លែងហ្នឹងណាយើងភ្លក់រសជាតិមកល្មមរបស់យើងទៅបងប្អូនជូរប្រៃតិចតិចទៅហើយនឹងតាមដូចថាខ្ញុំប្រាប់វាមិនសមទេបងប្អូនដោយសារអីគេអឺយើងហូបផ្ទះរៀងរៀងខ្លួនអញ្ចឹងយើងពិបាកនិយាយថារសជាតិវាប៉ុណ្ណាណាបងប្អូនណាអញ្ចឹងបងប្អូនមើលតាមហ្នឹងទៅហើយដាក់តាមរសជាតិហ្នឹងទៅបងប្អូនចង់បានប្រៃចង់បានសាបចង់បានជូរមិនស្អីចិត្តឥឡូវខ្ញុំល្មមហើយខ្ញុំភ្លក់ល្មមហើយខ្ញុំដាក់សាច់ត្រីចូលតែម្ដងឃើញយើងយកអត់ឲ្យមានទឹកទេបងប្អូនយើងយកអញ្ចឹងហើយយើងក៏ដាក់ម្រះព្រៅមកជាការស្រេចហើយហើយអញ្ចឹងទៅគឺអាទឹកហ្នឹងវាជាប់មួយសាច់ត្រីហូបទៅគឺវាឆ្ងាញ់វាជាប់មួយសាច់ត្រីហ្នឹងហ្មងធ្វើឲ្យរសជាតិហើយនឹងសាច់ត្រីហ្នឹងខាំជាប់គ្នាអញ្ចឹងបងប្អូនណាអីរសជាតិហើយសាច់ត្រីខាំជាប់គ្នាអូតំណងអ្នកចូលសំឡេងនេះបងប្អូនអូយខុសត្រូវអីសំខាន់តែអភ័យទោសបងប្អូនណាឥឡូវរួចរាល់អស់ហើយជួយហូបជាមួយខ្ញុំទាំងអស់គ្នាបងប្អូនណាឥឡូវអរគុណសម្រាប់ការ comment ការ like ការ share អរគុណច្រើនការរាប់អានការស្រឡាញ់បងប្អូនអរគុណច្រើនហើយក៏អឺជួយ like ជួយ follow page និងជួយ subscribe channel YouTube និងចុចកណ្ដឹង YouTube ខ្ញុំម្នាក់មួយផងអរគុណច្រើនជម្រាបលា bye bye.